លឿនភាកច្រើនគាត់គាត់មិនសូវធូនបានទេគាត់ធូនជាងគេម៉ាត់របស់គុំម៉ាត់របស់គុំបាទដឹបដឹបតែម្ដងបាទចូលតែណែនតែដៃគាត់ធូនចូលគ្រូកាប់ទៅគាត់ស្លាប់វិញស្លាប់ទឹកម៉ែនឹងនឹងទឹក2ទឹក3អត់ចាំតទៅចូលតទៅចូលនេះបាទបាទតែសម្រាប់មើលមិនឃើញគ្រូមើលឃើញថាមិនដែរខ្ញុំគាត់ថាសម្រាប់នេះមើលមិនឃើញខ្ញុំគាត់ថាមកយ៉ាងគាត់ឡើងបាទហើយកាលាក៏វាយឆ្លាតបាទបាទឆ្លាតមិនខ្លៅគាត់ឆ្លាតទៅហើយឡានដែលពីជិបលើគាត់ដូចឡានអញ្ចឹងបាទដូចចូលឡានអញ្ចឹងចូលគាត់ចុះហើយចុះបាទគាត់ឆ្លាតប្រសិនគេចូលឡានមកពុកគាត់ពី33គាត់ចូលឡានទៅគាត់ចាញ់ចេញមកបាទហើយមិនធាគាត់គាត់ស្រវៃនេះគាត់ស្រវៃគីមកស៊ីអញ្ចឹងគាត់ស្រវៃគាត់ស្រវៃស្គាល់ជិបបាទជាការពូលរបស់គាត់ទៅចេះដេកឡាស៊ីជីមកបាទអញ្ចឹងគាត់ចេញចូលលឿនបាទចេញចូលលឿនមិនធាខ្ញុំទៅទូស្គាល់ដល់ដៃដៃលឿនដល់ដៃធ្ងន់ដែរបាទតែមិនធាគាត់គាត់លឿនគាត់ឆឹងគេគាត់វាយដៃមួយពីរគាត់ជុំគ្រប់កាត់បាទអពីគិតពាក្យគាត់ថាពាក្យគាត់ខាវយកមកបាទជំរាបសួរលោកគ្រូកុងសំហោអាជាសួរលោកគ្រូថ្ងៃអាទិត្យនេះគាត់មានចាប់អារម្មណ៍រឿងអីមួយទេគ្រូរឿងអីគេហឹមខ្សែគាត់បោះពីអានោអូឃើញជាពណ៌ល្បីហ្នឹងបាទមិនគៀបប៉ះជាមួយច័ន្ទមនុស្សលោកគាត់ថាច័ន្ទមនុស្សអាចសំណាងដោយគាត់ការគាត់ដណ្ដើមឡានអត់គ្រូច័ន្ទមនុស្សវគ្គនេះវាមានបាក់ដែរបាក់មិនខ្លះគ្រូបាទថាមើលដូចគាត់ថាគាត់នឹងស្ទៀវបាទអានោះមិនបាច់ពិបាកវាយគាត់យកឡើងគាត់អត់ស្ទៀវធ្លាក់អីធ្លាក់បន្តិចតែយើងមិនមើលងាយគាត់ភាពគាត់ទេបាទបាទបើយកអត់មើលងាយគាត់ភាពគាត់ទេអាមើលសម្បត្តិភាពគាត់នឹងមានដែរនឹងមានបាទគាត់ឲ្យគាត់ប្រឹងប្រែងតិចទៀតប្រឹងប្រែងតិចទៀតតែមួយលឿនខ្ញុំធ្លាប់ឃើញគាត់ពីរដងដែរមួយលឿនគាត់ឡប់គាត់ល្អជាងគេមកជួយទៅជួយមកជួយទៅជួយបាទមកជួយទៅហោមហោមនេះតាំងលើតាំងក្រោមគឺបានអស់ហើយបានមកគាត់ទៅបាទហើយបោះជង្គង់មួយមួយហើយកែកែដែរនេះដែរនិយាយដល់ម្នឿនឆ្វេងទៅអស់បាទបាទម៉ាត់តាត់តែងទៅអស់ការប៉ះជាមួយលោកគ្រូក៏លោប្រហែលដែរការប៉ះជាមួយខ្ញុំដូចគីឡូ6 3កន្លះ6មីនោះវាយមួយចំនួនហ្នឹងវាយទៅដល់ប្រាក់លើប៉ុថោនអូប៉ុថោនលទ្ធផលមិនដែរគ្រូលទ្ធផលចាញ់ចាញ់ពីទូគាត់ចាញ់គាត់ដាក់ដាច់ប្រត់ចាញ់ពីគាត់ទៅសងសឹកគាត់មួយនៅពប3យន់អូគួរផ្ដួគាត់ស្លាប់វិញអូផ្ដួគាត់វិញដែរបាទបាទអញ្ចឹងមកដល់ម្នាក់បាទតែនៅពេលដែលវល់ជុំហេតុអីបានលោកគ្រូចាញ់ហើយក្រោយមកសងសឹកហេតុអីបានឈ្នះវិញរកឃើញចំណុចខុសត្រូវនេះឃើញអឺ4ធឿនបើយើងគិតថាបើយើងឆវាយដោយគាត់អត់អត់តន់គាត់ទេអត់តន់ទេបាទគាត់វាយគាត់វាយធំបាទបាទគាត់ឈប់វាយធំគាត់ច្បាស់មកឆ្វេងបោះឆ្វេងមកមិនធឿនភាកច្រើនតាត់គាត់មិនសូវធន់បាទនេះគាត់ធន់ជាងគេម៉ាត់បោះជង្គង់ម៉ាត់បោះជង្គង់មកបាទដឹបដឹបតែម្ដងបាទចូលតែណែនតែដៃគាត់ធន់បាទដៃគឺគ្រូកាប់ប៉ុនគាត់ស្លាប់វិញស្លាប់ទឹកម៉ានេះនឹងទឹក2ទឹក3អត់ចាំតទៅគាត់ធន់តទៅជាងនេះបាទនឹងបាទជាងនេះតែសម្រាប់មើលមិនឃើញគ្រូមើលឃើញថាមិនដែរខ្ញុំគាត់ថាសម្រាប់នេះមើលមិនឃើញខ្ញុំគាត់ថាមកយ៉ាងគាត់ឡើងបាទហើយកាលាក៏វាយឆ្លាតបាទឆ្លាតមិនខ្លាំងគាត់ឆ្លាតទៅហើយកាលាដែលពីជិបមើលគាត់ដូចឡានអញ្ចឹងបាទដូចចូលឡានអញ្ចឹងចូលគាត់ចុះហើយចុះបាទគាត់ឆ្លាតប្រសិនគេចូលឡានមកពុកគាត់ពី33គាត់ចូលឡានទៅគាត់ចាញ់ចេញបាទហើយមិនឃើញគាត់ដល់គាត់ស្រវៃនេះគាត់ស្រវៃគីមកស៊ីអញ្ចឹងគេគាត់ស្រវៃគាត់ថតវៃស្គាល់ជីកបានជាការពូលគាត់គាត់ចេះដេកបាស៊ីជីកមកបាទអញ្ចឹងគាត់ចេញចូលលឿនបាទចេញចូលលឿនមីខាខ្ញុំទៅទូស្គាល់ថាដៃដៃលឿនដែរដៃធ្ងន់ដែរបាទតែមីខាគាត់លឿនគាត់ឈឹងគេគាត់វាយដៃមួយពីរគឺគាត់ជុំគ្រប់កាត់បាទ
ទៅពីគិតពាក្យគាត់ថាពាក្យគាត់ខាវយកមកបាទមីខីខ្ញុំគាត់ថាកាប់គាត់ហ្នឹងអឺយើង50 50ដូចគ្នាទៅយើងអត់បាញ់សង្ឃឹមថាខាងនោះសាខានេះហុកវិញអញ្ចឹងយើងបាក់ចិត្តកាកោគ្នាទាំងអស់បាទអញ្ចឹងយើងសង្ឃឹមថាវា50 50ដូចគ្នាគាត់ថាអឺតែបើតាមបើតាមបើតាមវានៅតែថា50ដូចគ្នាគាត់ថាយើងអឺបងហ៊ឿនមានបានតែមួយខ្ពស់តិចបាទបាទបងហ៊ឿនបង្កើតតែខ្ពស់តែវាយ5ទឹកខ្ញុំគាត់ថាបើបងហ៊ឿនដាក់ចិត្តដាក់កាយនឹងវាយកម្មចំនួនវាយតាមសាវ័នមួយត្រាខ្ញុំជឿថាបងហ៊ឿនអាចក្រុងសាវ័នបានបាទបាទអាហ្នឹងខ្ញុំគិតទៅបាទតែបើថាបើគាត់ដាក់ចិត្តដាក់កាយបើគាត់ក៏ដាក់ចិត្តដាក់កាយអឺជាមួយអឺវគ្គនេះគាត់អាចក្រុងសាវ័នទេខ្ញុំចាំគាត់ទៅវាយគាត់វាយទៅដល់ឡានជាមួយអឺខុយខ្ញុំចាំបានបាទបាទពេលនោះលោកគ្រូលោកគ្រូហើយពេលនោះលោកគ្រូគិតថាសុខវិញឬក៏ការមិនហ៊ានមុនការប្រគួតមកដល់ពេលមិនការប្រគួតមកដល់ខ្ញុំគិតថាបុនហ៊ឿនអត់អាចឈ្នះសុខវិញបានទេបងសុខវិញបានទេដោយសារបុនហ៊ឿនតែអ្នកវាយមួយគាត់ដល់បុកវាយគាត់ដល់ដល់ដល់ហ្នឹងដល់អានេះឯងគាត់ឆ្លាតបុនហ៊ឿនដល់អ្នកបុកវាយគាត់គាត់ឆ្លាតវិញបាទគាត់ឆ្លាតគាត់ពឹងថយគាត់ម៉ាត់បោះជង្គង់អត់តោះបាទមកគាត់ឆ្មក់មួយមួយបុនហ៊ឿនខ្ញុំសារគាត់អើបុនហ៊ឿនបើឈរវាយតាំងមួយគាត់ដូចមួយគាត់នឹងសង្ឃឹមតែលើគាត់អូបាទពុញធ្លាប់ខ្ញុំមើលអាគុណពីអាងៃបងហូបគុណហ្នឹងខ្ញុំឃើញថាបើថ្ងៃហ្នឹងបើមកហុយគាត់កុំបុកវាយបុនហ៊ឿនអត់ឆ្នាំឈ្នះហុយទេទោះបីបុនហ៊ឿនវាយឡើងនឹងសឡប់បន្តយហ្នឹងហើយបើមកហុយគាត់ហ្នឹងហើយបងហុយគាត់ចង់បុកឲ្យបុនហ៊ឿនឲ្យដាច់តែពេលបុកទៅព្រោះខ្លួនឯងបងផ្លក់ខ្លួនឯងកាលតែបុកផ្លក់បាទហើយបុកតែយើងច្បាស់ដែរហ្នឹងខ្ញុំគាត់ថាមើលសុខុចបើឡងមើលបុនហ៊ឿនបើដាក់ចិត្តអាចវាយបើគាត់ដាក់ចិត្តមែនទែនណា 100% ខ្ញុំជឿថាបុនហ៊ឿនគាត់អាចបាទអាចខ្ញុំថាសាច់របស់គ្រប់គ្រងបានបាទទ្រគ្រូខ្ញុំគាត់ថាគូគាត់ក្រៅស្រុកខ្មែរណាគូនោះក៏ក្រៅឯងគូនោះបើបុនហ៊ឿនគាត់ដាក់ចិត្តឯងមើលឮបាទយ៉ាងម៉េចខ្ញុំមើលតាមភេកនិយាយដាក់បាទចិត្តដាក់កាយទៅថាមកនេះទៅមកវាយគាត់និយាយបាទទៅមកវាយគាត់សាក់ទៅថាគាត់សាក់គេនិយាយកន្លងមកវិញបាទបាទខ្ញុំថាគូនេះក៏ក្រៅតែខ្ញុំគំថាយើងថា50 50ដូចនេះបាទហ្នឹងហើយគាត់ថាខ្ញុំថាមានពោះបន្តិចខ្ញុំនិយាយប៉ុណ្្នឹងហើយបាទព្រោះយើងអត់ចង់ថាខាងនោះ60ខាងនេះ40យើងកន្លងខ្ញុំចង់ថាបាត់ចិត្តទេយើងឲ្យគាត់50 50ទេខ្ញុំកន្លងវាយគូបាទលោកគ្រូមិនមែនទេខ្សែក្បាត់ទៅដើមមកគូទៅរៀបដើមដូចភីអានគូគាត់ថាល្អហើយអឺខ្ញុំតាមខ្ញុំមើលខ្ញុំនិយាយត្រង់ខ្ញុំអត់គិតបងមកស្ថិតដែរគាត់ថាការគូទៅរៀបចំអញ្ចឹងគាត់ទៅឲ្យខ្លះឲ្យខ្សែក្បាត់ហ្នឹងមានកម្លាំងហើយមានតម្លៃបាទមានតម្លៃដូចមានដើមទៅដើមអញ្ចឹងទៅល្អបាទខ្ញុំនៅចាំអឺការគូនៅស៊ីមស៊ីការពីមុនស៊ីដែរបាទបាទតាមនឹងជំនាន់នេះខ្ញុំចាំលោកគ្រូមកស្រីខ្ញុំមកស្រីបាទខ្សែក្បាត់អីឡើយគាត់ថាឲ្យវាយទៅដើមទៅបាទដើម្បីបានពីអ្នកនេះទៅដើមអ្នកនោះទៀតបានចឹងគាត់ធ្វើចឹងដើម្បីឲ្យសាច់គាត់មានតម្លៃមានតម្លៃនៅរំលឹកយកមកវាយយកមកបាទបាទកុំឲ្យបាទកុំឲ្យដូចថាឥឡូវចឹងអាហ្នឹងពួកខ្ញុំហ្នឹងតិចខ្ញុំឥឡូវវាយមួយយកមួយចឹងវាអត់មានតម្លៃមានតម្លៃសាច់គាត់ឯងបានតែបានតែថតទៅជ្រែកខ្លួនបាទបានចូលលេងខ្លួនតែខ្ញុំគាត់ថាសាច់គាត់ចង់ឲ្យមានតម្លៃឲ្យគេមិនដឹងថាបានមានតម្លៃបាទវាយមួយយកមួយវាល្អបាញ់មើលនៅយើងញ៉ែអ៊ំម៉ែណាតែដាក់ឧទាហរណ៍នេះមានសំថៃហ្នឹងសម្បត្តិពុំពលអីសិលកម្មអាយុដើមវិញជុំពេលជុំហ្នឹងហើយហ្នឹងរອບសំខែណាគ្រូដល់ហើយអញ្ចឹងយើងចង់ឲ្យដុល្លារសាច់បាត់យើងមានតម្លៃយើងចង់ឲ្យ
យើងក៏មានគេឈ្មោះខ្លាំងដាក់គេទៅដើមបាទនេះខ្សែក្រវ៉ាត់យើង65ហ្នឹងដាក់65គេមកទៅដើមហ្នឹងទៅពេលតែខ្សែក្រវ៉ាត់ឲ្យបីបានពីមុនមុនហ្នឹងយកយើងមិនគិតទេយើងគិតថាឲ្យបានដល់ឥឡូវហ្នឹងហើយយើងដាក់គាត់ទៅដើមហ្នឹងកម្មវិធីយើងនៅដាក់បាទហ្នឹងមានតែកម្មវិធីនៅដាក់ដូចឥឡូវដូចខ្សែក្រវ៉ាត់ដូចធីនឌីរ៉ាអញ្ចឹងណាហ្នឹងហើយដូចខ្សែក្រវ៉ាត់ក៏ធំបានបោះថោហ្នឹងហ្នឹងអាខ្សែក្រវ៉ាត់អីហ្នឹងទៅដាក់កម្មវិធីធំគាត់វាយគាត់វាយដើមគ្នាទៅហ្នឹងហើយដាក់យ៉ាងបានល្អបាទគ្រូគិតថាល្អហើយយូរយូរឲ្យរៀបឲ្យលំដាប់កម្ពូលខ្មែរប៉ះគ្នាទៅដើមខ្សែក្រវ៉ាត់ទៅដើមលុយធំល្អហើយល្អខ្ញុំគិតថាល្អវិញបាទខ្ញុំអត់ចង់គិតថាអត់ចង់យកបតទេមកឲ្យកម្មវិធីធំទៅបាទដោយសារអីដោយសារកម្មបតទេវាមកដូចថាវាខ្លាចជាងគេកែស្រុកខ្មែរយើងបាទហ្នឹងខ្ញុំយល់ហើយតែគាត់ថាខ្ញុំគិតថាបើយើងយកកម្មវិធីម៉ាតុន4អ្នកខ្មែរ4អ្នកវាយគ្នាឲ្យទៅដើមកម្មវិធីធំមួយខ្ញុំគិតថាល្អមកខ្លាំងបាទបាទអរមើលគឺថាគេថាយើងលើតកាន់សក្តិវត្តយើងផងយើងដល់យើងលើស្ទួយកម្មវិធីយើងក៏ដែរខ្ញុំមើលថាកម្មគុណនេះវាល្អគឺថាយើងគេថាគំនិតបោះទេមកថាយើងបាក់ទៅពេលដែលយើងយកទៅយើងទុកកម្លាំងគឺគាត់ទាំងរយៈពេលជាង2ខែឬ1ខែគាត់ជាងដល់នេះដល់កម្មវិធីធំនេះទៅដល់ឡានទៅដល់សក្តិវត្ត4អ្នកបាច់ក្នុងថ្ងៃយកអញ្ចឹងទៅហ្នឹងហើយដាក់ឲ្យគាត់ទៅគាត់សុខចិត្តហើយគាត់គិតខំទៀតបាទបាទពេលដាក់បោះទេមកបោះទេបាទមកក៏ដឹកបាយឆ្នាំបោះទេឡើងជួខ្មែរដែរបាទតែចឹងទៅណាជួយយើងទៅណាបាទបាទខ្ញុំចិត្តខ្ញុំចង់គាត់មានតដើមចំអោបាទខ្សែក្រវ៉ាត់នឹងមានតម្លៃនេះហូតបាទមានតម្លៃម្ចាស់ខ្សែក្រវ៉ាត់ក៏មានតម្លៃដូចគ្នាដែរថាការគេមកដដើមយើងមានលក្ខណៈថាចរលុយក៏មានចរន្តដែរបាទហ្នឹងហើយលុយលុយវាមកតាមហ្នឹងហើយបាទបាទបាទអរគុណច្រើនណាស់គ្រូមានអីផ្ដាស់បន្តិចទៀតទេបាទនៃបែបដាក់មានសូមអរគុណតទៅទីចឹងអស់ខ្ញុំប្រឹងប្រែងវិជ្ជាចារកទាំងអស់ទាំងកលាជិះនិងកលោជិះគឺគ្រប់គ្រងគុណខ្មែរបានច្រើនបាទអរគុណច្រើនគ្រូបាទ